ហេងខ្ញុំត្រូវបានមនុស្សលួចគុណសម្បត្តិមកធ្វើឲ្យខ្ញុំខឹងនេះចង់ធ្វើការបានល្អពិតជាពិបាកនេះ ការងារពេលខ្លះគឺលំបាកចឹងហើយមានពេលខ្លះក៏ធ្វើឲ្យមនុស្សចង់ដកថយដោយសារការលំបាកដែរ នោះក៏មិនបានទេមិនអាចដកថយបានទេអ្នកណាឡើងប្រមាណពេលកណ្ដាលហើយឈប់ឡើងនោះយ៉ាងណាខ្ញុំប្រឹងប្រែងណាស់ទៅហើយខ្ញុំមិនបាក់បង់នោះទេចំណុចទី3បើលោកដៃចូលហើយគឺមិនងាយដកចេញនោះទេ ឯងគូតែយករបាយការណ៍សរសេរថ្ងៃនេះហើយរាយការណ៍ជាមួយនឹងផុសតាំងយកទៅឲ្យលោកនាយកសិននៅបន្ទប់ធ្វើការរបស់គាត់ជាសម្ងាត់ទៅ នាងគឺជាអ្នកបង្ករឿងមែនទេមិនបានជាខ្ញុំត្រូវទម្លាក់តំណែងអញ្ចឹង លុយឯកសារអ្នកដតីត្រូវទម្លាក់តំណែងមិនសមហេតុផល នា ទេ ង លោកចង់ធ្វើអីហ្នឹង លីនន់នន់នាងចាំបានអីទេទៅឈប់តង់ទៀមជាមួយហ្វូអ៊ីទៀន មនុស្សប្រុសក្បត់បែបនេះខ្ញុំមិនត្រូវការទេ នាងចាំបានន័យថាម៉េច មិនថាធម្មតានេះមិនចូលចិត្តខ្ញុំយ៉ាងណាទេប៉ុន្តែលើរឿងការងារគួរតែសម្រួលគ្នាទេ នាងនិយាយគឺមិនខុសទេពួកឯងពិតជាគូតែមានសន្តិភាពជាមួយគ្នាហើយនាយកសិន លោកតាគឺជានាយកសិន សិនឆាវឆាវមនុស្សប្រុសម្នាក់នេះអាចក្បត់អ្នកដទៃក្នុងការងារបាននៅក្នុងទំនាក់ទំនងគេក៏អាចក្បត់ឯងបានដែរចាប់ពីពេលនេះទៅលីនន់នន់នឹងមកធ្វើជាជំនួយការឯងជំនួសឲ្យហ្វូអ៊ីវិញ។